ឥឡូវស្រាក់ស្រាក់មិនដឹងទៅណាបងប្អូនតែងដងស្ទូចវឹងនេះមកដាក់នៅគល់ចាកបងប្អូនចាំមើលមើលស៊ីអត់ទេនេះយ៉ាស៊ីមួយបងប្អូនយ៉ាតែងនៅខ្ចាយទឹកអូនេះចូលមកក្បាលបងប្អូនតែងតែអូច្រឡំតែក្រាញ់កាត់ព្រឹកឥឡូវសាក់មួយទៀតមិញបានមួយណាឥឡូវតម្លាក់មកប្លង់នឹងទៀតយ៉ានៅមាត់យ៉ាស៊ីបងប្អូនលឹបចូលទៀតហើយនេះបងប្អូនក្រាញ់មួយទៀតអូធំបងប្អូនសក់ខ្លាញ់អាំងបុកយូរ7ឆ្ងាញ់ណាឥឡូវដាក់ទៀតផ្លែចាក់វត្តនងនេះបងប្អូនឥឡូវដាក់យ៉ាយ៉ាយ៉ាកើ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 បងប្អូនកើស៊ីស៊ីវឹបជាប់ទៀតហើយនេះព្រឹកនេះលេងសុទ្ធតែត្រីក្រាញ់យកទៅបុកយូរ7ងាកហ្នឹងបងប្អូនដាក់ចូលថងភ្លឹបឥឡូវនេះសាករនដៃមកព្រោះមកលុកអាទឹកអញ្ចឹងអញ្ចឹងសបោត្រីដៃចាំមើលមើលបានអត់ទេអើយស្ងាត់ដល់ហើយបើតែក្រាញ់លឿនមកតម្លាក់ភ្លាមស៊ីភ្លាមយ៉ាស៊ីហើយចុះយ៉ាយ៉ាកិច្ចពីក្រាញ់មកជួបក្រាញ់ដែរបងប្អូនអើយគ្មានបានដៃ